ៃយ៉ា 5,000 ដំឡឹងបើសិនឲ្យមកខ្ញុំគ្រប់ទឹកចង់បានមិនក៏មិនយកទៅលោកគ្រូអារាល់ឆ្នាំបោះពុំតែ 4,000 ដំឡឹងទេហើយឆ្នាំនេះមិនក៏បោះពុំដល់ 15,000 ដំឡឹងព្រោះឆ្នាំនេះរបស់គ្រប់មុខវាឡើងថ្លៃហេតុនេះជាងត្រូវបោះពុំឲ្យគ្រប់ចំនួនអាយ៉ាលោកគ្រូចេះយល់ការចាយវិញស្ថានរុកចេះយល់ពីសេដ្ឋកិច្ចខ្ញុំសង្ស័យរកេងចេញលោកគ្រូឲ្យទៅធ្វើជាចាងវាងធនាគារនៅស្ថានរុកឯណោះកុំប្រទេសប្រដាពេកឆាប់ទៅយកពុំទាំងអស់មកឲ្យអញដល់អញសរសេររួចរៀបចំដុតបញ្ជូនទៅភ្លាមហុយឈរមើលទៀតបានលោកគ្រូក្រដាសប្រាក់នេះគឺខ្ញុំជាអ្នកបោះពុំហត្ថលេខានេះគឺជាហត្ថលេខារបស់ខ្ញុំបើជនណាហ៊ានក្លែងក្លាយក្រដាសប្រាក់នេះត្រូវទទួលទោសតាមច្បាប់ជាធរមានគឺត្រូវចោះនរក18ជាន់ព្រលឹងជននោះមិនអាចចាប់ជាតិបានឡើយលោកគ្រូកណាស់ប្រាក់ម្ដងឡើយរាប់រួចស្រេចហ៊ឹមមិនក៏ទក់ខ្លាំងម្ល៉េះឆាប់យករដូវថ្មីភ្លាមណាស់ទៅលឿនឡើងបាទលោកគ្រូអ្នកទទួលខុសត្រូវក្រដាសប្រាក់នេះឈ្មោះលិនជៀវហួរអាយ៉ាតាមពិតលោកគ្រូឈ្មោះលិនជៀវហួរណាអញ្ចឹងមកគេចិត្តហៅលោកគ្រូថាអាជៀវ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 អើលើអាយស្មានតែឈ្មោះអាជៀវនោះវាពិរោះណាស់ទៅអញសុំប្រមានឯងកុំឲ្យគេដឹងថាអញឈ្មោះអាជៀវឲ្យសោះបញ្ចិតងប់ណាស់ប្រើហើយបាទនេះមិនក៏មិនឃើញអាវិនឆៃមកទៅទេណាថ្ងៃហ្នឹងមានលេងហ៊ីនៅកណ្ដាលភូមិច្បាស់ជីវិតតែមើលហ៊ីបានណាហាមើលហ៊ីថ្ងៃហ្នឹងគេលេងសម្រាប់ខ្មោចតើហេហ៊ីលេងយូរណាស់ទៅហើយមិនក៏មិនឃើញមានមនុស្សម្នាក់មកមើលសោះអញ្ចឹងវិញដូចជាចម្លែកមែនវិញឆៃឈោមើលតែម្នាក់វាស្រួលម្យ៉ាងដែរលោកគ្រូថាលខោននេះគេលេងសម្រាប់ខ្មោចខ្ញុំមើលអត់ឃើញខ្មោចម្នាក់សោះបើវាឯងមើលមិនទាន់ឃើញលោកគ្រូកុំមើលអីបើល្អមើលម្លឹងម្លឹងមិនឯងមិនចង់មើលលោកគ្រូអូចា4នាក់ហ្នឹងមិនក៏ខុសគេអញ្ចឹង
4អ្នកហ្នឹងគឺជាប៉ូលីសរបស់ខ្មោចគេតាមការពាកខ្មោចចាប់លខោនគេនាំខ្មោចទៅអស់ទៅវិញហើយពីបោះឲ្យខ្មោចស្រីនោះឃើញចំណៃវាឯណាចំណៃឯទៅលោកគ្រូវាចង់ចាប់ឲ្យវិនឆៃអងមិនក៏មនុស្សច្រើនម្ល៉េះលោកគិតតែមើលលខោនប៉ះទីមើលមិនឃើញអីទាំងអស់ម៉ែអូនាងទៅតែមកជាលើកទី1ទេលខោនគេល្អមើលដែរតាអេលោកគ្រូយើងគិតធ្វើយ៉ាងម៉េចតាមិនទាន់ខួចពេលនៅឡើយទេអាយហុចដៃមកនៅពេលលខោនចប់អាវិនឆៃច្បាស់ចិត្តតាមខ្មោចអស់នោះហើយអញ្ចឹងមិនក៏លោកគ្រូមិនទៅជួយគេផងក្រៃលោកគ្រូមានយុទ្ធសាស្ត្រខ្ពស់ហ៎ព្រោះតែអញមានយុទ្ធសិលខ្ពស់ណាស់ហើយបានតែអញចូលទៅមិនកើតបើអញចូលទៅច្បាស់ជាផ្អើលខ្មោចទាំងអស់ហើយបើមនុស្សមិនប៉ះពាល់ខ្មោចខ្មោចក៏វាមិនធ្វើអីមនុស្សដែរឯងត្រូវធ្វើជាមើលគេមិនឃើញហើយស្ដាប់គេមិនឮឯងចាប់អាវ៉ាន់ឆៃឲ្យជាប់តែប្រយ័ត្នខ្មោចដាច់ខ្សែក្រហមនេះឲ្យសោះសំទោសសំបើផ្លូវបន្តិចបាទមើលមិនឃើញស្ដាប់មិនឮមើលមិនឃើញស្ដាប់មិនឮបើមិនឃើញដាក់មិនលឺបើមិនឃើញណាវិនឆៃហេសិស្សច្បងអ្នកនាងនេះឈ្មោះសាវលីស្អាតអស់ចាបើមិនឃើញស្ដាប់មិនលឺបើមិនឃើញអេគ្នាមើលមិនឃើញផងអាយយអ្នកនាងនេះចង់ជាស្អាតអស់ចាអ្នកនាងខ្ញុំតកូនលាវឈ្មោះឈាវស៊ីនអ្នកប្រុសលាវហៅខ្ញុំតឈាវឈិនបានហើយចាឈាវស៊ីនអាចងៃវីយោនេះអាចងៃយោយអ្នកនាងអញ្ជើញមកមើលលខោននេះដែរខ្ញុំមិនមែនមើលលខោនទេខ្ញុំបានធៀខ្លួនមកទីនេះអ្នកណាធ្វើបានអ្នកនាងស្បងខ្ញុំផ្កាយវាយគ្នាណាគាត់គឺជនពេលម្នាក់ដែលចង់ចាប់ខ្ញុំធ្វើជាប្រពន្ធរបស់វាឥឡូវកំពុងតាមអាយ៉ាណែឈាវលីគួរឲ្យអាណែងណាអាយ៉ាយើងជាអ្នកកាន់សច្ចធម៌ណានាហ៊ានធ្វើបានណែងយើងត្រូវទៅជួយអ្នកនាងល្អយ៉ាខ្ញុំឈាវសិនត្រូវតែបដៅវាអេឈាវសិនអ្នកត្រូវប្រយ័ត្នណាយ៉ាពួកយើងចេះយុទ្ធសិលម៉ៅសានតែពួកវាមានល្បិចកលណាយើងចូលចិត្តទៅចាប់មនុស្សដែលមានល្បិចកលវ៉ៃចេញទៅក្រៅព្រៀមទៅប៉ូលីសយើងទាំង4អ្នកបាត់ខ្លួនហើយយើងមានសេរីភាពហើយកំរត់ឈប់សានកំរត់នៅស្ងៀមនៅស
ែឈានប្រយ័ត្នអាចារ្យយើងមានសេរីភាពហើយមានសេរីភាពមែនណាគុណបំណាច់របស់លោកតើខ្ញុំត្រូវបានអីសងទៅបើចង់សងគុណសងខ្លួនហ្មងទៅគេថាបើយើងធ្វើបុណ្យដោយស្មោះគេមិនត្រូវទារសំណងសងគុណអីទេណាតែនិយាយខុសគេថាបើសិនជាយើងធ្វើគុណគេត្រូវធ្វើឲ្យចាប់ចុងចំដើមគួរណាស់តែយើងជូនគេទៅដល់ផ្ទះថែមទៀតផងអេយប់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 ជ្រៅណាស់ហើយលោកលោកគ្រូមើលផ្លូវមើលផ្លូវមើលផ្លូវអីនាងផ្ទះនាងនៅណាអាផ្ទះខ្ញុំនៅខាងក្រោមយ៉ាងជ្រៅនៅខាងក្រោមយ៉ាងជ្រៅខ្ញុំឈប់និយាយជាមួយពួកបងឯងហើយខ្ញុំទៅដើរលេងហើយណាអីក៏មកអូតាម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 កាប៉ិតគឺខ្មោចតាខ្មោចក្តោយអីក្តោយបើស្អាតយ៉ាងនេះទៅហើយខ្មោចក៏ស្រឡាញ់ដែរសំប៉ែតីខ្មោចម្ដងទៅចោអេអីកុំនិយាយច្រើនពេកវិវរធំហ្មងស្អីភ្លេចសួរអាសយដ្ឋានរបស់នាងអេបើលោកចង់ជួបនឹងខ្ញុំក្រាន់តែនិយាយថាស្រីនឹងប្រុសសនឹងខ្មៅតែប៉ុណ្ណឹងខ្ញុំចេញមកជួបហើយអេប្រុសនឹងស្រីសនឹងខ្មៅអេហើយខ្ញុំមានការអីនឹងអត់មានការអីផងមកអត់ការអីទេខ្ញុំទៅវិញហើយណានាងទៅវិញហើយយើងទៅវិញខ្វាច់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 លោកគ្រូបន្ទោសណែណែថ្ងៃនេះយើងបានស្គាល់ក្មោយស្រីម្នាក់បើលោកគ្រូដឹងច្បាស់ជាគ្រូធំធំអញ្ចឹងវាតាក់តងខ្ញុំណាថៃក៏មិនតាក់តងក៏ប៉ុន្តែឯងនេះជាមនុស្សល្ងងបំផុតចូលចិត្តតែនិយាយប្រាប់លោកគ្រូត្រង់កុំនិយាយណាខ្ញុំអរគុណណាដែលសិស្សច្បងជួយដាស់តឿនខ្ញុំទៅខ្ញុំអរគុណសិស្សច្បងចូលយ៉ាងនេះសេកតូក៏មកតើអស់លោកចង់យ៉ាងម៉េចដែរអើសំទោសខ្ញុំភ្លេចទៅអស់លោកជាខ្មោចមិនចេះភាសាមនុស្សអូខេមានងងមើលយើមើលណាស់សោះច្បាស់លោកគ្រូចេះភាសាខ្មោចដែរកុំមកចាំស្ដាប់ភាសាខ្មោចនិយាយគ្នាស្មានមិនដល់ថាលោកគ្រូចេះភាសាខ្មោចដែរមែនណាអើវាគ្មានស្អីលំបាកទេស៊ីតែរបស់នេះទៅវាបានហើយរបស់ល្អទេ
អូគូហើយអង្គស្អីដល់ដំដីឥឡូវនេះឯងដឹងថាខ្មោចវាស៊ីដីហើយមែនទេចង្រៃវាយោហើយថាម៉េចនេះគាត់ក៏ថាចង្រៃយោលោកគ្រូពួកឯងនេះប្រហែលជាចង់ងាប់ហើយឆាប់មកតាមអញមកតាមធ្វើអីសុំជំនួយសាសសាសបងលោកគ្រូធ្វើអីនឹងគេហៅតែស្ងៀតចេញហើយឯងចាំមើលតទៅទៀតលោកលោកគ្រូចាំចោះចាមែនយីសិនយ៉ាសាសបងសាសប្អូនទាំងអស់គ្នាពេលនេះខ្មោចវាចេញមកអស់ហើយបើបណ្ដោយវាទុកច្បាស់ជាមានគ្រោះថ្នាក់ជាមិនខានតែខ្ញុំម្នាក់ឯងវាគ្មានលទ្ធភាពទេព្រោះខ្មោចទាំងអស់វាច្រើនពេកតែច្បាស់រឿងនេះគួររងចាំលពូគៀននឹងចេញត្រឡប់មកវិញសិនចាំសម្រេចហើយចាំលពូគៀននឹងស្អីចាំមិនរងចាំគាត់មែនហ៎មែនហ៎កុំភ្លើពេកគាត់គឺជាគ្រូអ៊ំរបស់ឯងណាគ្រូអ៊ំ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 មកហើយគ្រូអ៊ំសាច់បងរឿងនេះអ្នកណាជាអ្នកបង្កើតគឺសិស្សខ្ញុំទាំងពីរវិនឆៃនិងឈៀងស៊ីនសិស្សរបស់ឯងទាំងពីរជាមនុស្សប្រភេទណាលោកគ្រូតាមខ្ញុំយល់គេទាំងពីរអ្នកគឺជាមនុស្សល្ងង់ល្ងង់ជាទីបំផុតរឿងនេះគឺមកពីការធ្វើប្រហែសទេគឺមកពីឯងជាគ្រូបង្ហាត់វាមិនកើតឯងមិនត្រូវបន្ទោសសិស្សទេឯងហៅយើងមកពេលនេះចង់ឲ្យយើងជួយឯងមែនទេខ្ញុំសម្រេចថាយកកញ្ចក់ទាំង8ទិសបើឯងសម្រេចរួចទៅហើយចាំបាច់ហៅយើងមកធ្វើអីមានការអីដែលត្រូវហៅយើងដើម្បីផ្លាស់ប្ដូរយោបល់ជាមួយលោកបងយកកញ្ចក់ទឹកទាំង8ទិសកញ្ចក់ទឹកទាំង8ទិសត្រូវមានអ្នកទៅបញ្ឆោតឲ្យវាចេញមកបើថាគ្មានណាទេទុកឲ្យខ្ញុំចេញទៅបញ្ឆោតវាក៏បានដែរល្អល្អត្រូវតែបើនិយាយជាការពិតទៅវិញគឺអ្នកណាជាអ្នកបង្ករឿងអ្នកនឹងជាអ្នកចេញមុខឯងទាំងពីរអ្នកចេញទៅទទួលខុសត្រូវទៅតាវហូមិនក្រៃមិនពីរនេះផងណាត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 ាវហូស្អីតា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 វហូអីកុំថាស្អីណាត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 ាហូតាហូតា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 ហូស្អីតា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 ហូស្អីថាកបយពីនេះអាស្អីតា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 ហូលោកលោកតាហូស្អីមែនទេខ្ញុំចូលចិត្តញ៉ាំណាខ្ញុំក៏ចូលចិត្តតាហូដែរតៅហ៊ូនេះនាងមកញ៉ាំបានទេតៅហ៊ូនេះស្អាតហើយរលោងទៀតសំបីតែខ្មោចក៏ពេញចិត្តនឹងស៊ីដែរអតែគ្មានអ្នកណាឆោតទេយកពាក់កដាលអាត្រៀតទៅហើយមកទិញតៅហ៊ូនេះដែរនឹងច្បាស់ជាមានការអីទៀតដែរហ្នឹងឯងចាំខ្ញុំប្រាប់ឬគឺចេះទេតៅហ
ហ៊ូនេះឆ្នៃឡើងដោយសណ្តែកក្រហមសណ្តែកខៀវសណ្តែកក្រាំងមុខគឺទុកសម្រាប់ឲ្យខ្មោចវាមកស៊ីពេលណាខ្មោចស៊ីតាហ៊ូនេះទៅវាទន់ដៃទន់ជើងយើងអាចចាប់វាបានណាហេតុអីចាំបាច់ធ្វើបែបនេះអូយើងបានសន្យាជាមួយប៉ូលីសទាំង4នាក់ថ្ងៃមុនថាចាប់ឲ្យបានហូចបើចាប់អាខ្មោចរត់ថ្ងៃមុនបានទេវិបតមែនហើយអូបែរអញ្ចឹងបញ្ឆោតឲ្យខ្មោចមកស៊ីតាហ៊ូហ្នឹងឯងខ្មោចអីអេណោអ្នកគិតវិញអូយ៉ាម៉េចហ្នឹងអញ្ជើញពិសាតៅហ៊ូអញ្ជើញដួសស៊ីខ្លួនឯងទៅជួយផងលោកគ្រូជួយខ្ញុំផងបើសិស្សច្បងនៅប្រើស្នៀតកណ្ដាប់ដៃទម្លុះមេឃទៀតពួកគេមិនអាចចាប់ជាតិបានទេធ្វើអញ្ចឹងក៏ល្អដែរកុំឲ្យមានវាលើពិភពលោកនេះតទៅទៀតឯងចង់កាន់ជើងពួកអាខ្មោចអស់នេះផ្ដាស់មែនហេខ្មោចទាំងអស់នេះកំពុងតាមចាប់នាងណារួចលឿនណាលឿនសំជើងតាមសបាយចុះសិស្សច្បងមិនគេយកចិត្តទុកដាក់នឹងរូបចម្លាក់នឹងម្លេះប្រកាសជាអ្នកមានគុណលើខ្ញុំណាពិតមែនណាគឺគាត់ជាអ្នកថែរក្សាខ្ញុំតាំងពីតូចមកម្លេះលោកគ្រូហុយដុតលុយឲ្យច្រើនម៉េះបញ្ជូនទៅឲ្យអ្នកណាទៅលោកគ្រូក្តាស់ប្រាក់ទាំងអស់នេះអញទិញមកទេអស់លុយប្រមាណទៅលោកគ្រូលោកគ្រូលោកគ្រូដឹងថាលោកគ្រូកំពុងតែដុតលុយរបស់ខ្ញុំនេះអញដឹងហើយតែបិទមាត់ទៅ
ឯងមិនដឹងតែពីថ្ងៃមុនអញបាននិយាយជាមួយប៉ូលីសខ្មោចថាអញនឹងដុតលុយបញ្ជូនឲ្យគេឲ្យតែគេនៅស្ងៀមកុំនិយាយបរិហាថាឯងជាអ្នកបំផ្លាញផែនការរបស់គេនោះឯងចឹងលោកគ្រូសោកគេកុំភ្លើពេកគេមិនហៅថាសោកទេគេហៅធ្វើការតំណាក់តំណងចឹងខ្ញុំបោះពុំឲ្យបានច្រើនទៀតកុំភ្លើរួចថ្ងៃបុណ្យទៅហើយមានអាណាទិញឯងទៀតយើងច្បាស់ជាអត់បាយហើយបើអញ្ចឹងប៉ិនមែនណាហើយឯងឈួតទេហ៎ហ៊ានថាអញអត់បាយថ្ងៃស្អែកនឹងអញទៅមើលកន្លែងកောက်ខ្មោចគ្រូសាធិញវាបានលុយទៀតហើយណែគេថាគ្រូសាធិញមានលុយច្រើនណាយើងគិតទៅបោកវាម្ចាស់ណាមែនទេវៃឯងថាម៉េចនឹងឈួតទេចុះបើអញមិនមែនភ្លើទេអញដឹងថាតំណែងឡើងថ្លៃគ្រប់មុខអញយកលុយពីគេក៏មិនតិចដែរព្រោះត្រូវតែឡើងថ្លៃដូចគ្នាអាខ្ញុំដឹងចិត្តលោកគ្រូបាត់ហើយមែនទេលោកគ្រូអេសាច់ស្មងសាច់ស្មងដឹងដងអេយើងបានលុយទៀតហើយនេះគឺជាភោជនីយដ្ឋានកុំមកដឹកពេកប្រយ័ត្នផ្អើលខ្មោចExcuse me. នេះយាយថាម៉េចចេះ?លងងមែន?គ្នាលោកមានប្រមាណអ្នក?មាន3អ្នកថែមទាំងនាងម្នាក់ទៀត4អ្នកនៅស្ងៀម។គឺថាកែថិញឲ្យពួកយើងមកជួប។តាមពិតគឺអោលពូជៀវ។សំទោសណាស់ចេញអង្គុយតិចបាទមិនអីទេ។អោលពូជៀវលោកម្ចាស់ថិញនេះគឺជាកូនត្រីរបស់ខ្ញុំឈ្មោះម៉ាលី។នាងជាអ្នកទទួលខុសត្រូវក្នុងហាងរបស់ខ្ញុំនេះណា។ម៉ាលីនាំគាត់ទៅរកវិសាអីសិនទៅចាំពុកនិយាយការចប់ចាំពុកទៅណាអញ្ជើញចាអញ្ជើញបានអញ្ជើញចាំមើលពួកឯងនឹងត្រូវធ្វើអីទៀតលោកត្រូវការភាសាអីកាហ្វេកាកាវទឹកតែអាហាពេលស្មើនេះជាអាហារល្អបំផុតគឺស្អីទៅម៉ាលីពុកត្រូវការគ្រឿងត្រជាក់ហើយអស់លោកត្រូវការអីដែរលោកគ្រូគ្រឿងត្រជាក់ស្អីទៅអូគេអង្គុយទឹកខាងលិចចូលចិត្តម្ហូបត្រជាក់ចំណែកខ្ញុំចូលចិត្តម្ហូបខាងកើតខ្ញុំមកហូបខាងជើងខ្ញុំចាំមកហូបខាងត្បូងយើងទាំង4អ្នកចូលចិត្តមកហូបដូចគ្នាម៉ាលីទៅយកមកហូបដូចគ្នាមកអើលោកពូជៀវខ្ញុំមិនជឿអបិយជំនឿទេប៉ុន្តែភោជនីយដ្ឋានរបស់ខ្ញុំតាំងពីបើកមកវាគ្មានមនុស្សចូលស៊ីសោះទើបបានខ្ញុំជឿទៅតាមមើលទៅភោជនីយដ្ឋាននេះមានតែខ្មោចទេដែលចូលស៊ីប្រហែលជាភូមិសាស្ត្រមានការមិនស្រួលហើយមើលទៅណែលោកគ្រូចូលលុយសិនចាំជ័យលោកគ្រូមើលភូមិសាស្ត្រម្ដងតើយកប្រមាណទៅខ្ញុំគិត5 5500សាប់អូនណាដូចជាថ្លៃពេកហើយខ្ញុំគិតពីគេម្ដងតែ10ដុល្លារទេអេលោកបងសិស្សរបស់លោកបងដូចជាមិនស្រួលហើយអេលោកអូននិយាយពីរឿងអីណាខ្ញុំនិយាយពីរឿងតម្លៃណាបាទបើនិយាយពីតម្លៃឃើញតែខុសគ្នាឆ្ងាយណាស់បើអញ្ចឹងខ្ញុំសុំនិយាយជាមួយលោកគ្រូវិញណាបាទមិនអីទេអញ្ចឹងចាំអញ្ជើញបាទអស់លោកសុំអញ្ជើញចាំមួយផ្លែត
លោកគ្រូមិនគេអញ្ចឹងហើយទាគេដល់ទៅ500អាណាគេហ៊ានឲ្យបើខ្ញុំដឹងអញ្ចឹងខ្ញុំក៏មិនហ៊ានទាថ្លៃអញ្ចឹងណាលោកគ្រូខ្ញុំឃើញអាល្អិតនោះដកសក់មកនេះអំបាញ់មិញតើមានការអីតាមអញមើលទៅច្បាស់ជាមានបញ្ហាមិនស្រួលឡើយលោកគ្រូតើយើងគិតធ្វើយ៉ាងម៉េចទៅអញ្ចឹងឯងហ៊ានទាគេដល់ទៅ500ហើយចាំបាច់សួរអញទៅអីទៀតឯងចង់លេងសើចអីណាបើចង់លេងសើចទៅទៅឆ្ងាយបន្តិចយើងមកដល់កណ្ដាលព្រៃនេះវាដូចជាឆ្ងាយល្មមហើយតាអាយស្មានតើមើលអាល្អិតនេះគិតធ្វើអីណាសច្បងអត់ដឹងផងធ្វើម៉េចខ្ញុំដឹងទៅឥឡូវអញ្ចេះចុះយើងនាំគ្នាលោបចាំមើលច្បាស់ណាហើយធ្វើໄວបានតាមចិត្តណាខ្ញុំអត់យល់ណាច្បាស់ទីចង់រំលោភលើនាងនោះហើយអញ្ចឹងយើងគិតធ្វើយ៉ាងម៉េចទៅប្រុសនឹងស្រីសរនឹងខ្មៅខ្ញុំមកតាមពេលទេខ្ញុំប្រកាយនាងជួយគឺមួយនាងមើលឲ្យចង្អៃនោះបញ្ឆៃខ្ញុំនាំសៀវលីទៅស្ទាក់ព្រលឹងវាកុំឲ្យទៅឆាឆៅគេបានចំណែកឯងអូសយករូបរាងកាយរបស់វាចេញទៅឲ្យវាវិលមកវិញរករូបវាមិនឃើញចោលមែនសៀវលីយើងលំអំចេញដំណើរទៅហើយទៅមុនបាត់ហើយជប់មិនចាំផងអលឿនឡើងចាំផងអាយវ៉ាបាត់តានេះណែអាចចង្រៃអាចចង្រៃដឹងខ្លួនឡើងយើហើយគ្មានព្រលឹងអូបងអត់ដឹងខ្លួនណែដូចគល់អស់អញ្ចឹងជាមើលពលឹងឯងវិលវិញរកអត់ឃើញចាំផងចាំផងចាំខ្ញុំផងសូមមកវិញទីទៅនេះបានវិញចាំបោអូចុះឯងតាមមើលអីអាទៅញុំទៅញុំចង់Oh!
អញ្ចឹងខ្ពស់ម្លឹងម្លឹងគ្វាចាក់សោជាប់ទៅតាមណារួចលោកខ្លះណាអញ្ចឹងក៏បានដែរអេគ្មានកម្លាំងខ្លោះទៅទេបាទអញ្ចឹងចាំខ្ញុំចូលខ្លួនរបស់លោកចូលមិនទេវ៉ៃវ៉ៃអេអញ្ចឹងខ្ញុំមកឡើងប៉ោងនេះអើយលោកឯងចង់សម្លាប់ខ្ញុំម៉េម៉េចក៏ខ្លួនលោកធ្ងន់ម៉េសច្ចធម៌ត្រូវតែជួយគេឲ្យទាន់ពេលវេលាតោះសម្រាប់ណងវាទេអត់ទេពេលដែលឃើញខ្ញុំត្រាប់តរត់បាត់តែម្ដងហេរូបនាងស្អាតម្លឹងម្លឹងគេឃើញគេរត់កើតដែរចាំមើលណាខ្ញុំខ្លាញ់ខ្លួនធ្វើអញ្ចែចាំមើលណាកុំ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 កលាយខ្ញុំកុំកលាយខ្ញុំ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 ស្អាតបែបដងអេខ្ញុំកលាយសោះច្បងច្បងសោះសោះសោះច្បងខ្ញុំអាចងាយយកមិនអាយប្រឡាយអញរូបរាងកាយអាគាត់នោះឆ្កែហែកស៊ីអស់ទៅហើយហើយកុំមកប្រភ័យអញអញខ្លាចបែបដងណាឯងដឹងទេខ្ញុំអត់ប្រភ័យទេមិនទេអត់លោកគ្រូលោកគ្រូចាំជំនាញវិជ្ជាខ្ពង់ខ្ពស់មែនអ្វីដែលលោកគ្រូស្មានគឺមិនខុសតតែសោះមែនទេលោកគ្រូស្មានស្មានមិនខុសមែនអាចចេញរៃនេះវាអាចចេញរៃនេះវាថោកទៀតណាវាគិតទៅរំលោភអ្នកនាងឈានលោកគ្រូឃើញទេហើយវាយ៉ាងម៉េចទៅលោកគ្រូជាអ្នកកាន់សច្ចធម៌សោះក៏កាន់សច្ចធម៌ណាឃើញគេមានគ្រោះថ្នាក់ឆាប់ទៅជួយគេភ្លាមត្មងបាទមែនទេអញបដៅឯងទៅពីមិនខុសមែនអីហាលោកគ្រូសរសើរយើងពិតមែនណាបើមានខុសត្រូវអីគឺទទួលទាំងអស់គ្នាហើយថាម៉េចណែគឺរឿងហ្នឹងគឺចេះទេបាទពេលវាដកព្រលឹងចេញពីខ្លួនហើយសេះច្បងប្រឲ្យខ្ញុំយករូបកាយវាយុទ្ធលក្ខដើម្បីកុំឲ្យព្រលឹងវារូបកាយវាឃើញតែចៃដន្យទៅដល់ពាក់កណ្ដាលផ្លូវឆ្កែហើយស៊ីអស់ឯងកុំទៅភ័យលោកគ្រូដឹងថាយើងច្បាស់ជាធ្វើអញ្ចឹងហើយម្ល៉េះហើយគាត់អត់ប្រកាន់យើងទេឯងជឿអញអាចងៃឯងឆាប់ទៅរូបកាយរបស់គេបញ្ជូនឲ្យគ្រូអំឯងភ្លាមអញ្ចឹងគ្រូគិតធ្វើយ៉ាងម៉េចអញក៏ទៅជាមួយឯងដែរត្រូវរកឲ្យឃើញមុនថ្ងៃរះអូចុះបើព្រលឹងវាចូលរូបកាយវាមិនទាន់អញឈប់ទទួលឯងជាសិស្សរបស់អញតរទៅទៀតហើយទៅភ្លាមណាអាគ្មានបញ្ហាទេអាយថាម៉េចអត់ថាម៉េចអត់ថាម៉េចទេជិងសំណាងល្អដែរដល់រត់បានលឿនណាចុះតាំង
ដែលឃើញលោកគ្រូប្រើរូបម្ដងម្លឹងអត់បើចឹងយើងលោកមើលសិនណាតោះដោយកន្លែងអញទេគឺជាផ្ទះរបស់យាយឯងតាឯងមែនយាយឯងទេយើងគឺជាតារបស់ឯងចៅសំឡាញ់ចូលមកជិតតាមកចូលមកអើណាព្រិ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 ធំយ៉ាងនេះនឹងមិនទៅរកកន្លែងណានេះបែកនេះវាចោលមកទៀតណាសូមបីតែឆ្កែក៏ខ្លាចដែរសិតសិតសិតឆេកបងក៏ខ្លាចឆ្កែដែរអញគ្មានខ្លាចឆ្កែទេឆ្កែអីក៏អញខ្លាចដែរអើប្រុសនឹងស្រីខ្មៅនឹងសមិនក៏អត់ឃើញអញ្ចឹងវិញបែបអត់មកទេឯងមកតាមខ្ញុំមកនាងដឹងតែខ្ញុំហៅមានកាយដែរប្រកាសជាដឹងនេះគេហៅថាចិត្តនៅក្នុងចិត្តណាយយត្រូវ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 អេណែនេះប្រដាស់មែនហ្មងតោះយើងអេចាំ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 ហ្មងចាំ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 ហ្មងកំលឿនទៅកំលឿនទៅកំលឿនទៅកប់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 កំលឿនទៅចាំផងចាំផងចាំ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 ហ្មងចាំហ្មងចាំហ្មងចាំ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 ហ្មងចាំហ្មងអាយមានខ្ញុំនាទីនេះហើយអេតួឲ្យខ្ញុំទៅម្ដងមកស្រីស្រីគ្មានបាត់កាយមែនតើហ្មងវល់ខ្លាចអាជួយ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 ផងជួយផងជួយផងលែងសិនណាមើលវាយ៉ាងម៉េចហ្នឹងហ
សុខសុខបងលែងណៃទៅបើថាខ្លាចទុកខ្ញុំចូលទៅម្ដងអីច្បងសុខច្បងធ្វើម៉េចយកទៅជូនលោកគ្រូអង្គកើតទៅបើអញ្ចឹងម៉ោះមកកាយយឺតម្ល៉េះចុចចុចចុចយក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 បានបានមកហើយតើនៅខ្ញុំបានរឿងនេះគឺថាមកពីមានបញ្ហាស្មុគស្មាញពេកបាទបាទមែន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 ណាសិស្សច្បងសិស្សរបស់ខ្ញុំវាខលខូចសំទទួលទីរនកម្មបែបនេះឥឡូវព្រលឹងក៏រកឃើញរូបកាយវាក៏រកឃើញហើយខ្ញុំមិនដឹងនិយាយអីទៀតទេលោកគ្រូអ៊ំនិយាយទៅមែនអើប៉ុន្តែពេលនេះវាមានរបួសធ្ងន់ណាស់បើសិស្សប្អូនអាណិតជួយរកផ្សិតក្តារមឈូសឲ្យខ្ញុំបន្តិចក្រាន់ផ្សះផ្សារបួសវាផ្សិតក្តារមឈូសគ្មានបញ្ហាខ្ញុំអាចរកបានល្អហើយអ៊ំសូមអរគុណដល់ឯងទាំងពីរទុកជាមុនទីនេះគឺជាសំបុកចោលក្រុមចោលទាំងនោះវាមានម្នាក់ក្បត់ដោយហេតុនឹងហើយទើបបានរិះការរោមមុខឃើញហើយក៏សម្លាប់ពួកវាអស់ទៅពួកវាស្លាប់ទៅពូពេញទៅដោយគំនុំសងទឹកទៅបានវាខ្លាយទៅជាខ្មោចឆៅជាពិសេសគឺអាមេចោនោះឯងវាខ្លាយទៅជាស្ដេចខ្មោចតែម្ដងនៅក្នុងជ្រលងភ្នំនេះវាមានចំហាយមួយផ្លែកដោយសារដង្ហើមពួកខ្មោចឆៅទាំងអស់នោះក៏វាកើតជាផ្សិតមួយគេហៅថាផ្សិតខ្មោចឆៅមិនមែនផ្សិតដុកលើក្តារមឈូសនោះទេអូតាមពិតគឺចំហាយក្តារមឈូសទេអញ្ចឹងហ្នឹងហើយអើលោកលោកគ្រូខ្ញុំខ្ញុំសុំស្វាស្វាណាស់ផ្សិតជាកដោអញ្ចឹងអញ្ចឹងយើងធ្វើម៉េចយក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 បានណាលោកគ្រូមិនពិបាកទេបើកម្រោបកដោមឈូសឡើងហើយយកមាត់ទៅបើកចេញពីមាត់ស្ដេចខ្មោចនោះអីហើយណាណាអ្នកមើលទៅអញ្ចឹងអើណាណាជាអ្នកទទួលខុសត្រូវមែនណាលោកគ្រូនិយាយត្រូវខ្ញុំខ្ញុំលោកគ្រូវាជាសំណាងល្អហើយថ្ងៃនេះពិតមែនតែជាថ្ងៃពេញបរមីតែប្រច័នអត់រះពេញពន្លឺទេបើប្រច័នមានពន្លឺយើងពិបាកធំហើយប៉ុន្តែក្តារមឈូសច្រើនក៏គោកដឹងក្តារមឈូសណាជាក្តារមឈូសស្ដេចខ្មោចទៅលោកគ្រូវាមិនពិបាកទេនាំគ្នាបិទភ្នែកសិនទៅរួចហើយបើភ្នែកធំធំឡើងវិញសម្លឹងមើលបើសិនជាមានពណ៌ខៀវចេញពីក្តារមឈូសណាគឺក្តារមឈូសនឹងហើយនៅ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 ក្តារមឈូសនោះមានពន្លឺខៀវនោះអូទៅហើយមិនឆៃឯងចុះទៅយកភ្លាមអោខ្ញុំទៅអាហ្នឹងហើយអេឯងទាំងពីរអ្នកជាបងប្អូននឹងគ្នារបស់នេះមិនមែនជាការងាយទេគួរតែទៅទាំងពីរអ្នកទៅបើមានកិច្ចការអីក្រាន់បានជួយគ្នាណាហាអញ្ចឹងលោកគ្រូនឹងអង្គុយធ្វើអីបានជាមិនទៅអញនឹងចាំមើលឯងណាមិនឆាយទៅយើងទៅក៏ទៅសុំសុំសុំអភ័យទោសសុំអភ័យទោសសុំបើកផ្លូវសុំអភ័យទោសសុំបើកផ្លូវសុំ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 អភ័យទោសសុំសុំសុំបើកផ្លូវសុំអភ័យទោសសុំបើកផ្លូវសុំអភ័យទោសអេមិនឆាយជាងចិត្តដល់ខំឡើងសុំអភ័យទោសសុំបើកផ្លូវសុំសុំសុំអភ័យទោសសុំបើកផ្លូវសុំអេអូលោកបងធំហើយមេត្តាកុំប្រកែកប្រកាន you
កើតឡើងចេះណោះម៉ែហើយប្រយ័ត្នកុំដកដង្ហើមសោះAh!
ឯងរមជួបបាយជួយឯងផ្លាស់ប្ដូរគ្នាសិនអត់ត្រាំបានទេតិចខ្លាំងណាស់សសសច្បងខ្ញុំគៀមគ្រប់ត្រាំបានដែរតិចខ្លាំងណាស់ប្រុសនឹងស្រីសន់នឹងខ្មៅលោកលោកហើយខ្ញុំមែនទេបើបើបើមាត់មួយបើមាត់បើមាត់នេះខ្ញុំមិនដែលមានប្តីផងទៅបើមាត់មិនអើខ្ញុំថាបលោកឲ្យមិនបានទេអីឆាប់ខ្ជិះចេញទៅ
លោកចង់ធ្វើអីហ្នឹងខ្ញុំចង់ជួបនឹងគាត់ណាម៉េចក៏លោកមិនថាខ្ញុំលោកផ្លេចហើយថាខ្ញុំជាខ្មោចមិនខ្លាចតិចទេណាខ្ញុំត្រូវតែសងសឹកខ្ញុំត្រូវតែថើបនាងវិញឯងត្រូវផ្លាស់ប្ដូរគ្នាទៅរហូតដល់ផ្ទះគ្រូធំរបស់ឯងទៅលឿនណាឯងមិនដឹងទេសាច់បងយីចុះឯងហៅអញធ្វើអីជួយទៅប្រគល់លោកគ្រូអ៊ំត្រួតខ្លួនណាសិស្សច្បងសិស្សច្បងខ្ញុំសុំលាសិនហើយលាសិនហើយខ្ញុំមកមើលលោកគ្រូរបស់លោកអាយុប្រហែលឆ្នាំហើយគាត់អាយុ40ឆ្នាំអូអញ្ចឹងគេបងខ្ញុំជាង3ឆ្នាំអញ្ចឹងបានន័យថានាងអាយុ37មិនគួរជឿទេក្មេងល្ហកកាលដែលខ្ញុំឆ្លាប់ទៅអាយុ20ឆ្នាំរហូតដល់ពេលនេះ17ឆ្នាំទៀតអឺលោកគ្រូរបស់លោកមានប្រពន្ធហើយនៅអត់ទេនៅកំឡុងចង់រៀបការជាមួយគាត់តែយ៉ាងម៉េចមិនគេចេះទៅដើរតាមខ្ញុំអញ្ចឹងនេះជាផ្លូវមិនមែនជាផ្ទះរបស់លោកឯណាតើគ្រូរបស់លោកចូលចិត្តអីខ្លះអូចូលចិត្តច្រើនច្រើនមុខណានេះជាបន្ទប់របស់ខ្ញុំបើតាហ៊ានចូលមកខ្ញុំត្រូវតែចាប់ភ្លាមគាត់កាចសាហាវបែបនេះសោះនាងចូលបន្ទប់តាមលោកគ្រូលោកគ្រូលោកគ្រូមិនចាត់ការភ្លាមទៅលោកគ្រូនាងចូលតាមទៅហើយហេលោកគ្រូមិនក៏មិនឆាប់មកថ្នាក់ថ្នមអាចណៃលោកគ្រូលេងមែនទេនេះលោកគ្រូមិនគេធ្វើបាបនាងអញ្ចឹងអញថាម៉ាត់ណាគឺម៉ាត់ហ្នឹងហ่าប៉ិតជាអស្ចារ្យមែនដោយអញយល់មុខឯងទៅពីអ្នកអញសុខចិត្តលែងនាងទៅវិញចុះចង់ចាប់ក៏ចាប់ចង់ដេញក៏ដេញធ្វើយ៉ាងហ្នឹងខ្ញុំខ្មាស់គេណាខ្ញុំមិនទៅណាទេសស
សសច្បាស់គាត់និយាយនឹងបានបាបបាននេះថាម៉េចរឿងរបស់ចាស់ចាស់ហ្នឹងហើយកុំចង់ដឹងទេមកវិញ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 លេងងល់ឡាខ្ញុំចោះចាញ់នាងហើយណែ5000ដំឡើងនេះនាងយកទៅចោះណានាងចង់ឲ្យស្នេហ៍ខ្មោចសម្លាប់ពួកឯងនៅពេលដែលកូនយើងបានជាសះស្បើយយើងនឹងឲ្យកូនយើងជញ្ជក់ឈាមស្រីក្រមុំដែលកើតនៅថ្ងៃ2ខែ2វេលាម៉ោង2ទោះចុះអ្នកនាងអរគុណអ្នកប្រុសមិនក៏នាងចេះតែតាមខ្ញុំអញ្ចឹងមិនក៏មិនចេញទៅខ្ញុំចង់រៀបការជាមួយអ្នកប្រុសអេកុំដេកយល់សពឲ្យសោះខ្ញុំបានរៀនវិជ្ជាម៉ៅសានចុះមានទៅទាស់ខុសអីរៀបការហើយបង្រៀនប្រពន្ធផងទៅសោះច្បងលោកគ្រូដូចជាមិនសប្បាយចិត្តសោះកំឡោះអាយុ40ល្ងងអញ្ចឹងចង់និយាយថាម៉េចចង់និយាយថាល្ងងបំផុតអេចង់ជេរលោកគ្រូជេរឯងហ្នឹងវៃលើជាតកម្មជាតកម្មជាតកម្មមានជាតកម្មកើតឡើងវិវាយមានជាតកម្មកើតឡើងមនុស្សស្លាប់ច្រើនណាមនុស្សស្លាប់ច្រើនណាជាតកម្មជាតកម្មកើតឡើងមនុស្សស្លាប់ច្រើនណាមនុស្សស្លាប់ច្រើនណាវិវាយវិវាយអេមនុស្សស្លាប់យ៉ាងវេទនាជាទីបំផុតលោកគ្រូលោកពូជាវស្នាមជញ្ជក់ឈាមអ្នករងគ្រោះសិតកាលថ្ងៃ2ខែ2វេលាម៉ោង2លុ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 គ្រូនុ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 វាបានជាសះស្បើយហើយមាននេះគួរឆ្ងល់ទៅលោកគ្រូប៉ុន្តែមុខវាត្រូវឆ្កែហែកអស់ហើយតាមិនក៏ឯងមិនប្រាប់អញមុនចុះខ្លាចលោកគ្រូបន្ទោសខ្ញុំលោកគ្រូយើងមានសុខរួមសុខមានទុក្ខរួមទុក្ខជាមួយគ្នាលោកគ្រូយើងនិយាយគិតធ្វើយ៉ាងម៉េចទៅលោកគ្រូចាំអញចាក់ជីបចោវាមើលសិនឯងយកមជ្ឈុលនេះទៅចាក់វាភ្លាមទៅអាមើលនេះ
អើគេមិនមនុស្សទេគឺជាបីសាច់គឺជាបីសាច់វាខ្លាយខ្លួនទៅជាបីសាច់ហើយគឺវាជាគេតកហើយវានឹងសម្លាប់មនុស្សតទៅទៀតផងអញ្ចឹងយើងប្តឹងប៉ូលីសភ្លាមទៅមែនណាប្តឹងប៉ូលីសភ្លាមណាយើងគ្មានភ័ស្តុតាងប្តឹងមិនកើតលោកគ្រូយើងយកមិជុលនេះចាក់ជីបចោវាចំពោះមុខប៉ូលីសទៅគេជឿយើងបានទៅហើយតែគេមិនជឿអបិយជំនឿដូចយើងទេខ្ញុំមានការសង្ស័យយ៉ាងខ្លាំងអំពើឃាតកម្មនេះវាច្បាស់ជាតាក់ទងជាមួយមនុស្សដែលចេះវិជាសិលមនុស្សដែលគួរឲ្យសង្ស័យគឺលោកពូជាវលោកគ្រូយើងគិតយ៉ាងម៉េចទៅអញ្ចឹងយើងគិតខ្លួនសិនទៅលោកគ្រូយើងគិតយ៉ាងម៉េចទៀតរត់ទឹកសុប100ចានចាត់ការបីសាយនេះសិនទៅទឹកសុប100ចានបែរទៅទឹកសុប100ចានគឺទឹកសុបដែលស្ងោឡើងដោយរបស់មានតម្លៃ100មុខអញ្ចឹងយកសុបនេះឲ្យឯចង្រៃនោះវាផឹកច្បាស់ជាស្លាប់ខុសហើយអូអញ្ចឹងទុកឲ្យលោកគ្រូពិសារខ្លួនឯងដើម្បីយកកម្លាំងវាយវាពេលណាយកទឹកសុបនេះទៅជះចំខ្លួនរបស់វាវានឹងខ្លាយរូបរាងដូចដើមវិញហើយលោកគ្រូឲ្យទឹកសុបនឹងទៅរយណាទៅលោកគ្រូអូអេលោកគ្រូរបស់ទាំងអស់សត្វជារបស់មានតម្លៃហ្នឹងហ៎លោកគ្រូអូអាចមេឆ្កែនេះជារបស់មានតម្លៃណាត្រូវហើយព្រោះអាហ្នឹងជាជីអូជីមានតម្លៃយើងត្រូវការដាំបន្លែបើគ្មានជីធ្វើម៉េចដោះអូយកតែដឹងទេទាំងអស់វាមានប្រមាណមុខហើយអូទាំងអស់មាន98មុខមែនទេរួមទាំងអាចមេឆ្កែផង98មុខហ៎លោកគ្រូបាក់ខ្ញុំទុកកាត់សងគុណពុកមិនក៏លោកគ្រូកាត់យកមកដាក់ក្នុងឆ្នាំងសុបលោកគ្រូអញ្ចឹងអើព្រោះយើងនៅខ្វះរបស់មានតម្លៃពីរមុខចង់នៅខ្លួនអីអញដើរមើលស្រីស្រីបើមានការចាំទៅជួយឯងក្រោយតោះមកទៀបជាងគេជាងមើលគេមិនស្គាល់ទៅអូចោលនឹកឃើញអញចំណាំស្បែកជើងស្បែកជើងយីសុបតើលោកពូហើយអាយចង់ធ្វើយ៉ាងម៉េចនេះឯងនេះចោលម៉ាស៊ីនណាគ្រាន់តែស្បែកជើងក៏ឯងចំណាំបានដែរចប់ជាភ្លើមែនអត់បានកាយទាំងអសលោកសែប
លោកសែបអើយខ្ញុំខហើយអត់ត្រូវខ្ញុំផងអត់ទេលោកសែបអើយខ្ញុំខហើយខ្ញុំខហើយឥឡូវនេះឯងត្រូវប្រយ័ត្នមែនតើណាទឹកសុបយើងនៅសល់តែ2ចានហ្នឹងទេតែខុសម្ដងនេះជាលើកចុងក្រោយបំផុតណាយើងជាត្រូវហើយយើងជាត្រូវហើយតើក៏គ្នានាំគ្នាមើលលោកគ្រូអំលោកគ្រូជួយផងអាយកំរត់លោកគ្រូខ្ញុំចង់ជួយលោកគ្រូណាចាប់តាមវិញពុកជួយខ្ញុំផងអូលោកពុកខ្ញុំពិបាកក្នុងខ្លួនណាចាប់ជួយខ្ញុំផងពុកអើយជួយខ្ញុំផងខ្ញុំពិបាកក្នុងខ្លួនណាពុកជួយផងសិស្សច្បងមិនបាច់និយាយទេអ្នកកសាងអំពើបាបត្រូវតែទទួលអំពើបាបតែពួកយើងធ្វើដើម្បីជួយអ្នកស្រុកបានមែនទេក៏ចាត់បីសាច់អញមានដែលបន្ទោសឯងពីកាលណាទៅពួកយើងត្រឡប់ទៅវិញអេសិស្សច្បងគួរតែនៅកំដៅលោកគ្រូអ៊ំដើម្បីលួងលោមចិត្តគាត់ណាក្រានបើនៅខ្លួនឯងលោកគ្រូអ៊ំគាត់ជាមនុស្សយល់ខុសត្រូវដែរតាយល់ខុសត្រូវក្បាលឯងហើយសូម្បីតែកូនបង្កើតគាត់សម្លាប់យ៉ាងសាហាវដែរអូណែលោកគ្រូអ៊ំគាត់មានកូនមែនណាកែងគេហាមឲ្យគាត់មានកូនកុំនិយាយច្រើនពេករឿងនេះលោកគ្រូស្គាល់គាត់ច្រើនឆ្នាំហើយមិនបាច់ចាំឲ្យមកជួយសង្ស័យអីទៀតទេធ្វើបុណ្យសងបុណ្យធ្វើបាបសងបាបសិស្សច្បងយន់នេះខ្ញុំដូចដែលឆ្លប់ស្គាល់គឺជាយន់ថ្ងៃកំណើតរបស់យើងលោកគ្រូខ្ញុំដូចជាមន់នេះអញ្ចឹងតាមការពិតឯងដូចជាមន់នេះមែនហើយឥឡូវនេះឯងត្រូវស្ពាយមន់នេះមួយម្នាក់ឲ្យជាប់នឹងខ្លួនកុំឲ្យរបេះឲ្យសោះឮទេទៅតិចអស់លោកគ្រូចង់ឲ្យខ្ញុំធ្វើអីទៅកាន់តែឆ្ងាយកាន់តែប្រសើរបើយើងគិតផុតពីយប់នេះយើងអាចជួបគ្នាទៀតចុះមកគិតផុតលោកគ្រូថែខ្លួនឯងបានល្អណាលោកគ្រូអ
ងហត់យឹកយឹកទៅទៅរត់រត់រត់ដល់ដល់ណាទៀតទៅទៅសើសើសើបងអាល្ងងឯងសួរអញអញក៏ភ្លើដូចឯងដែរណាយ៉ាងម៉េចណាវាមានតាក់តងអីជាមួយឯងជាទីចកមន់នោះតាឯងចង់វាយជាមួយគេហើយយ៉ាងម៉េចយើងគិតធ្វើម៉េចតើមកតាមអីមកចាំល្ងងណាឆ្ងាយហើយលោកគ្រូពិបាកដែលសាពួកខ្ញុំច្រើនណាស់ពួកខ្ញុំគួរតែនៅជាមួយលោកគ្រូរហូតល្អទេមែនហ្នឹងឥឡូវពួកវាមកតាមឯងហើយយើងនៅទីនេះក៏នៅចុះប៉ុន្តែមិនរហែកទេគ្រូដូចគ្មានភ័យអីបន្តិចសោះប្រហែលជាគ្មានបញ្ហាអីទេលោកគ្រូគិតយ៉ាងម៉េចពួកឯងមើលខ្លួនឯងទៅអូហើយលោកគ្រូគិតយ៉ាងម៉េចនៅទប់ទល់សិនទៅអញទៅរៀបចំឲ្យបានទប់ទល់នឹងវាឲ្យខ្ញុំទប់ដងកាលទៅតែមិនសន្ទុះទេកុំភ័យអីលោកគ្រូអត់ទាំងភ័យផងលោកគ្រូទៅមិនចប់ទេខំប្រឹងតែទៀតទៅលោកគ្រូអើអូយជួយផងលោកគ្រូជួយផងលឿនឡើងជួយទាញតែមិនជួយទាញThank you.
យផងលោកគ្រូជួយផងជួយផងチェーン啊チェーン冲啊我会死啊小石榴，你进来，小石榴，你进来，别让小石榴。
40 เหรียญดำลัง นี่ ก่อนไปจะใส่ตา จำ ไว้กายจำยืนยืนกันต่อติด
្រូលោកគ្រូលោកតែមែនតើនេះគឺជាវិជាចុងក្រោយរបស់គ្រូអ៊ំឯងចឹងគេធ្វើយ៉ាងម៉េចនឹងស្គាល់អញជាសិស្សច្បងឯងដែរតែសិស្សច្បងធ្វើមិនគប្បីខ្ញុំទៅតែប្រឆាំងល្អហើយបំណុលឈាមទៅតែសោះខ្ញុំគិតយកខុសទៅទេខ្ញុំតែទៅទទួលហើយឈប់សិនអញសម្រាប់ឯងឈប់ជួយគ្នាពីពួកយើងលឿនឡើងអេលោកគ្រូបាននៅ4ផ្ទាំងនៅខ្វះ2ផ្ទាំងទៀតទៀតយ៉ាងម៉េចទៅជួយអ្នកប្រុសណាលោកគ្រូរឿងនឹងលមមចាប់ហើយនៅអើឯងគិតមើលមើលវាលមមចាប់ហើយនៅតែតែនៅរឿងមួយទៀតតែលោកគ្រូគួរធ្វើអីចំពោះអ្នកនាងសាវលីអើលោកគ្រូគួរតែប្រគល់ខ្លួនឲ្យនាងទៅអេអេស្រីស្រីតែងតែអៀនចឹងហើយដាក់ដាក់ដាក់អៀនគេតែងតែចូលបន្ទប់សុំជើញកូនកំឡោះអញរត់ទៅណោ